ប្រាប់ថានឹកមកនឹងតែអារម្មណ៍ខំទុកខ្លាំងមិនអោយបងឃើញការឈឺចាប់ស្រីបនអោយតែមានពេលយប់មិនចង់អោយមានពេលថ្ងៃអ្វីៗព្រោះស្រីនៅនឹកបងបនអោយមានតែពេលយប់បានគេងលក់ផ្លេចប្រងថ្លៃបើកភ្នែកនឹកថ្លៃឈឺចាប់នឹង